ទស្សនិកជនជាទីមេត្រីងាកមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិពាក់ព័ន្ធទៅនឹងកីឡាករ Andy Murray អាចនឹងអវត្តមានពីការប្រកួត ដោយរកឃើញវិជ្ជមានកូវីដ-19 ដោយមន្ត្រីពេទ្យប្រេសតុនកាលពីដើមសប្តាហ៍នេះ Andy Murray បានចូលរួមក្នុងកម្មវិធី Australian Open ឆ្នាំ 2020 និងចាប់ផ្ដើមការប្រកួតព្រឹត្តិការណ៍ Australian Open ឆ្នាំ 2021 នឹងចាប់ផ្ដើមការប្រកួតផ្លូវការចាប់ពីថ្ងៃទី 8 ខែកុម្ភៈខាងមុខនៅទីលាន Melbourne Park ដែលស្ថិតនៅក្នុងទីក្រុង London នៅឡើយដោយរកឃើញវិជ្ជមានកូវីដ-19 ដោយមន្ត្រីពេទ្យប្រេសតុនកាលពីដើមសប្តាហ៍នេះ